កន្លែងព័ត៌មានមួយទៀតគឺតេតិនតំណាងការសិក្សាអប់រំវិញដែលនៅក្នុងនោះសិស្សានុសិស្សគឺត្រូវខិតខំសិក្សារៀនសូត្រឲ្យបានមុនពេលឆ្នាំដែលខ្លួនប្រឡងហើយក៏នឹងត្រូវជ្រើសរើសមុខវិជ្ជាណាមួយឲ្យហើយដើម្បីងាយស្រួលដើម្បីពង្រឹងសមត្ថភាពឲ្យចំគោលដៅដែលខ្លួនចង់សិក្សានៅឯថ្នាក់មហាវិទ្យាល័យនោះបាទដែលនៅក្នុងនោះក្រុមហ៊ុន Westline Education ដែលវិនិយោគទៅលើវិស័យអប់រំនិងបង្កើតធនធានមនុស្សនៅកម្ពុជាបានប្រគល់សញ្ញាបត្របញ្ចប់សិក្សាដល់សិស្សានុសិស្សថ្នាក់ទី9និងទី12នៅឯមជ្ឈមណ្ឌលសហប្រតិបត្តិការកូរ៉េដែលហៅកាត់ថា CKCC ក្រោមវត្តមានលោកគ្រូអ្នកគ្រូអាណាព្យាបាលនិងសិស្សានុសិស្សជាច្រើននាក់នាព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2016នេះបើតាមរបាយការណ៍ដែលអានដោយលោកតាយលោកតៃឡៃដែលជាប្រធាននាយកអប់រំនិងជានិងធនធានមនុស្សបានដឹងថាស្ថានភាពនៃការអភិវឌ្ឍប្រកបដោយចីរភាពនិងមានសក្តានុពលរបស់សាលា Westline និង Northline នៅក្នុងឆ្នាំសិក្សា 2015-2016 សិស្សានុសិស្សបានសិក្សាលើគ្រប់កម្មវិធីទាំងអស់ចំនួន 90,000 សំទោសគឺ 9,197 នាក់ហើយដែលកម្មវិធីសិក្សាទូទៅខ្មែរមានចំនួនសរុបគឺ3,628នាក់ដែលមានសិស្សចំនួន2នាក់បានប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិជាប់នីតិ A បាទនីតិ A ហ្នឹង2នាក់ហើយអ្នកផ្សេងទៀតក៏ប្រឡងជាប់ដូចគ្នាដែរប៉ុន្តែគេនិយាយរឿងនីតិ A គឺមាន2នាក់នៅសាលា Westline ហ្នឹងបាទនៅក្នុងនោះលោកពេជ្រពូឡែនដែលជាអគ្គនាយកក្រុមហ៊ុន Westline Education បានថ្លែងអំណរគុណទៅដល់លោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនសិស្សកន្លងមកនិងមាតាបិតាសិស្សដែលបានទូមានបណ្ដៅកូនបន្ថែមទៀតនៅឯផ្ទះផងដែរលោកគ្រូបានបន្តថាសាលាមានទាំងសេវាប្រឹក្សាយោបល់ព្រមទាំងសេវាបញ្ជូនសិស្សទៅសិក្សានៅឯក្រៅប្រទេសសម្រាប់សិស្សបញ្ចប់ថ្នាក់ទី12ដែលមានមាតាបិតាគឺថាមានជំរើសផ្សេងៗជាច្រើនទាំងចង់ឲ្យកូនសិក្សានៅក្នុងស្រុកឬក៏ក្រៅស្រុកដូចជាសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីថាតើត្រូវធ្វើយ៉ាងណានោះហើយនេះគឺមិនមែនជាកង្វល់ទៀតទេគឺអាចតាក់ទងមកគ្រប់សាខារបស់ Westline បាននិងទទួលបានព័ត៌មានលម្អិតតាក់ទិនទៅនឹងសេវាទាំងអស់នេះហើយជាងនេះទៅទៀតលោកក៏បានសង្កត់ធ្ងន់ថាចំពោះសិស្សថ្នាក់ទី9និងទី12ពេលចប់រៀនចប់ឲ្យដឹងថាខ្លួននឹងគឺត្រូវចង់រៀនមុខវិជ្ជាអីឲ្យបានច្បាស់ដើម្បីតម្រង់ទិសដៅរបស់ខ្លួនបើយើងចង់គឺយើងចង់ឲ្យមានដាបេដាឬក៏សិស្សនឹងកំណត់ខ្លួនឯងឲ្យហើយថាត្រូវទៅផ្នែកខាងណាមិនមែនចប់បាត់ឌុបរួចហើយទើបជជែកគ្នាថាត្រូវរៀននៅមហាវិទ្យាល័យអីនោះទេបើថាយើងចង់បានវិស្វករគឺយើងត្រូវពង្រឹងចំណេះដឹងផ្នែកគណិតវិទ្យាអីជាដើមអញ្ចឹងហើយបើសិនជាយើងចង់ថាសិក្សាផ្នែកពេទ្យផ្នែកពេទ្យគឺយើងត្រូវពង្រឹងផ្នែកដូចជាភាសាបារាំងភាសាអង់គ្លេសជាដើមហើយបើយើងចង់ធ្វើមេធាវីគឺយើងត្រូវរៀនច្បាប់រៀនអក្សរសាស្ត្រខ្មែរយើងឲ្យបានច្រើននិងហើយគឺជាការគិតគូរទុកជាមុនដើម្បីធ្វើយ៉ាងម៉េចកំណត់គោលដៅរបស់យើងឲ្យវាខ្លាំងព្រោះថាបើសិនជាយើងចង់រៀនវិស្វករតែយើងអត់ប្រកែកគណិតអញ្ចឹងយើងទៅអត់ទាន់គេទេបាទចាអរគុណទស្សនិកជន